ាសាទី2របស់យើងនេះតម្រូវទៅលើបងប្អូនបាទដែលមកពីខេត្តព្រៃវែងឈួនស្រីនងសួរស្រីនងបាទសម័យនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តនិងរំភើបជាខ្លាំងដែលខ្ញុំខំប្រឡងប្រជែងជាច្រើនវគ្គរហូតមកដល់វគ្គផ្ដាច់ព្រាត់នេះក្នុងកម្មវិធីនេះគឺវិញ្ញាសាផ្លាយផ្លាយពីគ្នាដូចនៅក្នុងពេលនេះដែរគឺវិញ្ញាសាកាន់តែផ្លាយខ្លាំងព្រោះក្នុងកម្មវិធីគេតម្រូវឲ្យខ្ញុំជិះមួយបត់ដែលអាចឲ្យខ្ញុំដណ្ដើមជ័យលាភីបានសម្រាប់បត់ជំនាញមួយបត់ដែលសេនងក៏ដរើសយកមកប្រឡងក្នុងវគ្គផ្ដាច់ព្រាត់នេះគឺត្រូវជាមួយនឹងសម្លេងរបស់គាត់ល្អទាំងអស់ទាំងស្ទីលគ្រូកលក្ខក៏ដូចជាមនោសញ្ចេតនាក៏ធ្វើបានល្អបងមិនថាមកពូជឹងតិចឥឡូវនេះខ្ញុំបានបាត់ចម្រៀងហើយខ្ញុំក៏បានហាត់សមខ្ញុំក៏សូមអរគុណដល់ពូឈុនសវណ្ណរាជដែលបានបង្ហាត់បង្ហាញដល់រូបនាងខ្ញុំពេលហាត់សមខ្ញុំបានស្ដាប់នៅជាមួយបត់ដែលសេនងគាត់បានយកមកប្រឡងសម្រាប់នៅពេលបន្តិចទៀតនេះហើយបត់ជាមួយបត់នេះក៏ធ្វើបានល្អប៉ុន្តែភាពខ្វះខាតក៏នៅតែមាននៅក្នុងបត់ជាមួយបត់នេះខ្ញុំបានបំពេញបន្ថែមកន្លែងណាដែលធ្វើឲ្យបានល្អខ្ញុំប្រាប់គាត់ថាធ្វើមិនទៅបត់ពិសោធន៍មួយចំនួនដល់សេនងឃើញតែគាត់ជាក្មេងម្នាក់ដែលឆ្លាតឆាប់ងាយទទួលយកបាននៅអ្វីដែលយើងបាននិយាយប្រាប់ជោគជ័យឥឡូវនេះខ្ញុំមានតការតាំងចិត្តទេខ្ញុំនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំខ្ញុំជឿជាក់ថាបន្តិចនេះគាត់នឹងធ្វើបានយ៉ាងល្អជាមួយនឹងបទជំនាញរបស់នេះដែលគាត់ប្រឡងក្នុងវគ្គនេះគ្រាន់នេះហេមបូឌីនអាយដលជូនីវគ្គដាច់ព្រួតThank you.
អូប៉ាត់ជាពិសេសណាស់បាទសេនងប៉ាត់ជាបត់បាយលឿនមែនទែនណោះគ្រប់បត់ចម្រៀងគ្រប់ចង្វាក់ភ្លេងគ្រប់ប្រភេទរបស់ចម្រៀងសេនងអាចធ្វើបានណាអរគុណចង់នឹងដែរថាតើវិជ្ជាសាទី2របស់យើងសម្រាប់សំឡេងរបស់ឈូនសេនងបាទគណៈកម្មការរបស់យើងទាំង3យល់ចាណាដែរសូមអញ្ជើញចាច់សុកស្រីនាងជំរាបសួរសេនងអរគុណច្រើនសម្រាប់នៅក្នុងរាត្រីនេះសេនងជឿជាក់លើខ្លួនឯងមែនទែនទាំងទឹកដំសំឡេងក្មួយគឺមានធម៌ពលធ្វើមកអស់សំដែងមកអស់ហើយលះល្អមែនទែនច្បាស់ទាំងជាមួយនឹងលោកគ្រូភ្លេងចូលភ្លេងមកគឺត្រូវចង្វាក់អត់មានភ្លាវសោះហ្មងសេនងធ្វើបានល្អមែនទែនក្នុងរាត្រីនេះមីងជិនពោឲ្យក្មួយកាន់តែជោគជ័យនៅក្នុងរាត្រីនេះផងដែរអរគុណដល់ចាច់សុខសេនងជាបន្តទៀតសូមការយកឃើញពីចាច់ព្រៀបសុវត្ថិអរគុណក្មួយសេនងថ្ងៃនេះក្មួយធ្វើបានល្អទាំងកាយវិការទាំងសម្លៀកបំពាក់ទាំងទឹកដមនិងសំឡេងបទមួយនេះគឺជាបទមួយដែលស្ដាប់មើលទៅគឺអត់មានបានន័យថាសម្រាប់ក្មួយច្រៀងទៅដូចអត់មានបារម្ភថាកន្លែងណាភ័យខ្លាចកន្លែងនេះសោះគឺក្មួយធ្វើបានល្អមែនទែនពូជូនពរឲ្យទទួលការផ្ញើសារបានច្រើនជប់នេះទទួលជោគជ័យអរគុណចាច់ព្រៀបសវត្ថិជាបន្តទៀតសូមការយកឃើញពីចាច់ឈុនសវណ្ណរាជជំរាបសួរអរគុណសេនងសេនងជប់នេះធ្វើបានល្អពូពេញចិត្តនឹងសមាធិរបស់សេនងសេនងគឺជាបេក្ខជនអ្នកដែលមានសមត្ថភាពបត់អីក៏អាចទៅរួចដែរហើយជាស្ដាយនឹងជាបទជំនាញមួយបទនេះផ្ទាល់គឺបបាក់ណោតពេញខឹងក្រមក៏ច្រើនតែយើងធ្វើបានទៅដល់អាខាងលើនឹងក៏ខ្លាំងទៀតតែយើងនៅតែរក្សាធម៌ពលយើងបានល្អសំលេងល្អនៅក្នុងថ្ងៃនេះពូពេញចិត្តនឹងសមាធិរបស់សេនងជូនពរឲ្យសេនងជោគជ័យនៅក្នុងយប់នេះអរគុណបាទសូមអរគុណច្រើនដល់គណៈកម្មការទាំង3រូបដែលបានផ្ដល់ជាខមមិនដ៏ល្អល្អលើកចិត្តដល់ជូនសេនងសូមបញ្ជាក់ផងដែរបាទសេនងយប់នេះមិនត្រឹមតែចង់បានខមមិនដ៏ល្អល្អគឺចង់បានការផ្ញើសារពីបងប្អូនទូទាំងប្រទេសដែលគ្រប់គ្រងជាមួយនឹងកម្មវិធី Cambodian Idol Junior បើសិនជាគ្រប់គ្រងសេនងចង់ឲ្យគាត់ខ្លាចជាម្ចាស់ពានរង្វាន់សូមគ្រប់គ្រងចងចាំនៅលេខកូដរបស់គាត់គឺលេខរៀងទី3រក្សាលេខរៀងទី3ដដែលណាសេនងអរគុណបាទអាចអនុញ្ញាតសម្រាប់បាន